ំមិឈួនតារាគុំពិសេសតារាមិឈួនលោកអ្នកបន្តនៅក្នុងកម្មវិធីរបស់យើងចាម៉ោង5ម៉ោង8ចាវត្តមានរបស់លោកគ្រូចាអេបន្តទៀតមណ្ឌិតសិពៅសិលាហើយនិងបងមីនៅក្នុងបន្ទប់ផ្សាយផងដែរចានៅក្នុងកម្មវិធីរបស់យើងចាឥឡូវនេះយើងកំពុងតែមានការ live ផ្ទាល់នៅក្នុង page បាទចាអេចឹងប្រិមត្តអ្នកស្ដាប់មានអីចូលរួមអាចចូលរួមបានមកចា comment ក៏យើងនៅតែអានជូនណាប្រិមត្តរបស់យើង comment គឺមាន screen shot ទុកទាំងអស់ចាអញ្ចឹងដល់វគ្គនេះយើងអានបន្តទៀតហើយយើងនឹងចូលព័ត៌មានថ្មីថ្មីរបស់យើងជាបន្តបន្តចាអគុណនៅក្នុងកម្មវិធីរបស់យើងគឺមានការឧបត្ថម្ភពីកងហ្វូឡុងចាគឺជាគ្រឿងបរិក្ខារទូរស័ព្ទដៃដែលឈានមកគេនៅក្នុងប្រទេសកម្ពុជាផងដែរចាផលិតផលដែលមានគុណភាពខ្ពស់ហើយបើនិយាយពីតម្លៃវិញគឺសមរម្យមែនតើណាប្រិមិត្តចាអាចតាក់ទងតកានកងហ្វូឡុង0167777075និងអរគុណទៅកាន់ម្សៅទឹកដោះគោហ្វ្រង់បេបេជម្រើសដែលល្អសម្រាប់កូនតូចៗរបស់លោកអ្នកម៉ាក់ម៉ាក់ដែលគាត់ចង់បានម្សៅទឹកដោះគោដែលល្អជាពិសេសលោកអ្នកទិញឥឡូវទៅគេមានការប្រម៉ូសិនពិសេសជូនណាប្រិមិត្តរបស់យើងទិញ2កេសបញ្ចុះតម្លៃ 3% ចាឲ្យនឹងមានការថែមជូននៅទឹកដោះគោលេខ3សរីរាង្គចំណុះមួយលីត្រចំនួន10ប្រតិទិនឆ្នាំ2020ម្ដុំឲ្យនឹងមានកម្មវិធីបដូរសបកំប៉ុងទៀតចាអញ្ចឹងលោកអ្នកអាចតតងមកទៅកាន់ម្សៅទឹកដោះគោហ្វ្រង់បេបេ0128គាត់9721និងឆ្នាំលាបម៉ាក់ Storm ចាជម្រើសដ៏ល្អសម្រាប់គេថានឹងសំណងអាគាររបស់លោកអ្នក Storm គឺជាឆ្នាំដែលមានគុណភាពខ្ពស់ត្រូវបានឆ្លងកាត់ការត្រួតពិនិត្យគុណភាពមែនលេងសៃណាប្រមិត្តចេញពីឡាបូយ៉ាងត្រឹមត្រូវនៅខាងប្រទេសថៃតែម្ដង Storm គឺជាឆ្នាំដែលមានគុណសម្បត្តិទ្វេដងនិងតម្លៃសមរម្យតាក់តងចាចាយបន្ត0928300830 0982 800 283និងអរគុណជាបន្តទៀតចាអស់ហើយចាអញ្ចឹងយើងចូលដល់ Fort ទេចាសេវារាប់រងលើយានយន្តរបស់លោកអ្នកសម្រាប់អ្នកដែលគាត់ចង់ភ្ជាប់សេវារាប់រងព្រោះ Fort ទេក៏មានធានារាប់រងលើការធ្វើដំណើរទាំងក្នុងនិងក្រៅប្រទេសធានារាប់រងលើរថយន្តនៅគ្រប់ទីកន្លែងចាលោកអ្នកត្រូវបានការពារដោយ Fort ទេហើយ Fort ទេគឺធ្វើការ24ម៉ោងប្រមិត្តមានបញ្ហាអីនៅកន្លែងណាតាក់តង Forte មានភ្នាក់ងារគេទៅដល់ភ្លាមភ្លាមតែម្ដងសម្រាប់ព័ត៌មានបន្ថែមតាក់តង023 885 077និងអរគុណតកាន់គូបតាចាគូបតា Leasing Cambodia ចាសម្រាប់ម៉ាស៊ីនច្រូតព្រោះរដូវនេះចិត្តដល់ខែប្រមូលផលច្រូតកាត់អីចឹងអំពុំមិញមកយើងដែលគាត់ចង់បានម៉ាស៊ីនច្រូតស្រូវរបស់គូបតាគឺទិញឥឡូវទទួលបានការបញ្ចុះតម្លៃរហូតដល់$1,200ចាបញ្ចុះតម្លៃប្រិមិត្តហើយបើសិនជាយើងមានប្រាក់កក់ត្រឹមតែ$8,000ទេគឺយើងអាចធ្វើការបង់ម្លោះជាបន្តបន្ទាប់ទៀតបានជាមួយនឹងគូបេតា Leasing Cambodia ព័ត៌មានបន្ថែមអញ្ជើញទៅភ្នាក់ងាររបស់គូបេតាដែលនៅក្បែរផ្ទះនិងអរគុណទៅកាន់អភិជាបើកម្លាំង Red Ant ចា Red Ant គឺសម្បូរទៅដោយវីតាមីន B6 និង B12 ដែលមានសារធាតុពិសេសជាច្រើនញ៉ាំទៅគឺជួយបំពេញថាមពលភ្លាមភ្លាមធ្វើឲ្យលោកឈ្នះរាល់លោកអ្នកឈ្នះរាល់ឧបសគ្គចាមិនថាតែងងុយគេងអស់កម្លាំងហេវហត់អីទេធ្វើការច្រើននឿយហត់អស់កម្លាំងញ៉ាំ Red Ant ចាមានឱកាសឈ្នះរង្វាន់ទៀតប្រិមិត្តណាតាក់តងរតេងគ្រប់ទីផ្សារទាំងអស់ទូទាំងប្រទេសនិងអរគុណទៅកាន់ Bestia ចាប្រើ Bestia គឺជាប្រេងម៉ាស៊ីនដែលប្រើទៅធ្វើឲ្យយានយន្តមានសន្ទុះខ្លាំងកាត់បន្ថយកម្ដៅកាត់បន្ថយផ្សែងពុលនិងការពីភាពសក្តិរិចរិលនៃយានយន្តទៀតចាបេស្ទាតតង012 697378និងអរគុណទៅកាន់មេតហ្វូនចាប់ពីថ្ងៃទី10កញ្ញាដល់ទី5វិច្ឆិកាលោកអ្នកដែលគាត់ទិញស៊ីមមេតហ្វូនហើយបញ្ចូលការត្រឹមតែ$1ទេអាចនឹងមានការឈ្នះរង្វាន់យ៉ាងច្រើនពីមេតហ្វូនព័ត៌មានបន្ថែមសូមហៅទៅកាន់1777មេតហ្វូនកាន់តែជិតស្និទ្ធព្រមិត្តពុមាជាទីគោរពមែនតើចាចង់ប្រដំតិចរឿងទាំងឡាយដែលនឹងនិយាយតាំងពីម៉ោង6ម៉ោងនឹងហាក់បីដូចជារឿងធ្លុកប៉ុន្តែបើសិនណាជាវាឈោងវាឈានទៅដល់ស្ថានភាពមួយណាវាមិនមែនរឿងធ្លុកហើយណាវាជារឿងដែលគ្រោះថ្នាក់បំផុតសម្រាប់ស្រុកខ្មែរយើងចា៎គ្រោះថ្នាក់ខ្លាំងបើសិនណាជាគឺក្នុងបទពិសោធន៍ដែលធ្វើព័ត៌មានមកតាំងពីអាយុ18ឆ្នាំរហូតដល់ចាស់បែបនេះអ្នកធ្លាប់ធ្វើជា professor ពិសេសនៅក្នុងសាកលវិទ្យាល័យរាមកំពែងនឹងគឺវាអាចឆោងទៅដល់នឹងទើបចង់ឲ្យបងប្អូនយើងជួយ share clip ផងចង់ឲ្យឃើញ clip មួយអ្នកណាគេនៅខាងក្រៅឬប្រិមនាដឹងជាអសរថៃជួយវាយយាយមកខាតកម្មសេដាងខាតកម្មសេដាងខាតកម្មធំក្រហមសេដាងគឺសេនាធិការដែងគឺឈ្មោះណែឈ្មោះណែអដៃស្ដាំរបស់លោកថាក់ទិនស៊ីនវ៉ាត់ចា៎សេដែងល្បីខ្លាំងជាអ្នកតស៊ូជាអ្នកតស៊ូសង្គ្រាមរវាងយុគប៉ុលពតចា
ហើយគូប្រយុទ្ធរបស់សេដាងនឹងដែលគេធ្លាប់ស្គាល់គ្នាក្នុងសមរភូមិដែលបាញ់ប្រយុទ្ធគ្នានឹងគឺគូតស៊ូជាមួយនឹងសម្ដេចយុហុនសែនតែម្ដងសេដាងម្នាក់នេះបងប្អូនជួយបៃចេញមកផងណែសេដាងដែលថានឹងហើយក៏ត្រូវគេសម្លាប់មុនដែលគេសម្លាប់នឹងសេដាងមកស្រុកខ្មែរចាមកជួបលោកថាក់សិនជីនវ៉ាត់ដែលជាទីប្រឹក្សាសេដ្ឋកិច្ចរបស់ស្រុកខ្មែរយើងមកជួបជាមួយនឹងលោកថាក់សិនជីនវ៉ាត់ហើយចៃក៏បានទៅជួបគាត់នៅដូចជាគណៈបព្វជិយជននៅផ្លូវអីមនីវងឬផ្លូវនរោត្តមផ្លូវអីមនីវងឬនរោត្តមនេះមានមានស្នាក់ការធំអញ្ចឹងហ៎អឺនឹងអាចជួបឡើងហ្នឹងមកចាជួបឡើងដែលដែលចៃបាក់ឡានចូលទៅឃើញទាហានអ្នកអង្គរៈអពង្គួយលេងបៀដល់វាហួសចិត្តហ្មងចំនួនហ្នឹងតែមកយកទៅនិយាយរឿងអាចកើតអឺចូលទៅជួបលោកតែគាត់ចូលជួបថាក់សិនជីវ៉ាត់ក៏បានជួបគាត់ចា៎ហើយក៏បាននិយាយគាត់និយាយប្រាប់ការតស៊ូក្នុងសមរភូមិរវាងគាត់ហើយនឹងសម្ដេចយុហុនសែននឹងកាលហ្នឹងគេជាទាហាននៅយុគប៉ុលពតហ្នឹងតអីម្ដងណាមិនកំបិតរឿងនេះតែចាំសេដែងដែលថាហ្នឹងអើយពួកយើងជួយអឺហ្នឹងចា៎អីមែននេះហ្នឹងអឺអូខេខ្លីផ្ញើមកអូប្រិមិត្តមើលបន្តិចទៅហើយផ្អាកផ្អាកស្តុបតែមួយសិនស្តុបសុំឲ្យចែកក្រៅរឿងបន្តិចសិនណាចាសេដែងបោះត្រឡប់ទៅវិញនឹងគឺនៅក្នុងគណៈពេលដែលនាំមកMOP ឬមហាវិជាជនរបស់អាកោហមទៅតស៊ូអភិសិទ្ធវិជាជីវៈហ្នឹងយើងហៅថាអាខ្យងអភិសិទ្ធណាចាខ្យងអភិសិទ្ធចាំបាននេះចាការចំនួនហ្នឹងណាអូខេក្នុងគណៈពេលដែលគាត់កំពុងតស៊ូនឹងគឺវាមានពាក្យថា sniper បងប្អូនបាយ sniper នឹងគឺកំភ្លើងដែលបាញ់មកជាបង្ហាយ500កាលនឹងគេវាស់ទៅ500ម៉ែត្រកន្លះគីឡូចាកន្លះគីឡូដីនៅលើអាគារមួយណាក្នុងទីក្រុងបាងកកនឹងអត់ដឹងអាគារមួយណាណាហើយបាញ់មកចោះចំកាលីក្បាលមកអើបាក់ clip តិចទៅណែអត់ដឹង clip នឹងគេកាត់ចោលហើយនៅលើ YouTube ឥឡូវគេកាត់គេកាត់គាត់ឃើញស្រស់ម្នាក់ក៏ពងឈរនិយាយគ្នា 3-4 នាក់ហ្នឹងគេបាញ់ចោះចំខួរក្បាលហ្មងដៃឈាមចេញមកដួលខ្ពោកហ្មងស្លាប់ហ្មងក៏ងក់ក៏ឲ្យដួលខ្ពោកហ្មងជឿថាប្រិមត្តធ្លាប់ឃើញនេះគឺហេតុការដែលកើតឡើងនៅប្រទេសថៃយុគលោកថាក់សិនយុគអភិសិទ្ធវិជ្ជាជីវៈចាអឺប្រិមត្តមើលទៅក្នុង live របស់យើងណាវាជ្រួលច្របល់ខ្លាំងក្នុងគណៈពេលហ្នឹងតែអត់ឃើញរូបដែលកំពុងបាញ់ហើយអត់ឃើញរូបដែលកំពុងបាញ់ចាអឺអត់ឃើញរូបដែលកំពុងបាញ់ព្រោះគេកាត់ចោលមែនអឺ YouTube កាត់ជឿថាកាត់តែប្រហែលជាមួយឆ្នាំមុនចៃឃើញណាចាអត់អានេះយើងឃើញតែរូបរងគ្រោះហើយហ្នឹងដឹកទៅមន្ទីរពេទ្យណាទៅជឿទៅមន្ទីរពេទ្យហើយវាឆោលឡោពេញហ្នឹងចលាចលណាដូចករណីកែមលៃអញ្ចឹងណាដូចគ្នាណាចលាចលអញ្ចឹងណានេះអឺនិយាយតែគេកាត់ចោលមិនមកជួយ share ផងដើម្បីឲ្យឃើញរូបភាពដែលគួរឲ្យខ្លាចនេះណាស្លាប់តែម្នាក់មែនទៅគឺដូចសុកអត់នឹងមកពីណាស្រាប់តែដួលខ្ពុកឈាមបែកចេញពីខួរក្បាលហ្មងហើយក៏ងក់កមុននេះមិនដួលក្រោយនោះជំនាញចាប់អត់តណាហើយប៉ះចំតាមសេដែងម្នាក់ហ្នឹងណាព្រោះគាត់ជាមេតបខាងសាក់ទីជាប្រិមិតយករូបហ្នឹងមកប្រាប់ធ្វើអីយកមកនិយាយធ្វើអីមកដល់ថ្ងៃនេះអត់ដឹងថាអ្នកណាបាញ់ពីព្រោះវាមកកន្លះគីឡូចាកំភ្លើងវាបាញ់មកកន្លះគីឡូអត់ដឹងអាណាគេវាចាប់អត់បានប្រិមិត្តពូម៉ាជាទីគោរពទាំងឡាយដែលស្ដាប់ចៃអេដែលចៃអេប្រាប់ថាបើសិនថាជាសំរងស៊ីមកស្រុកខ្មែរចាហើយវាប្រកាសមុនតាហ៊ុនសែនបាញ់ហើយយល់ទេយល់លោកគ្រូយល់ហើយអង្គការសហជាតិអាតំណាងរាជអាមេរិកតំណាងរាជអូស្ត្រាលីតំណាងរាជកាណាដាចឹងប្រាប់ថាហ៊ុនសែនហ៊ានបើហ៊ុនសែនហ៊ានបាញ់សំរងស៊ីនឹងដឹងរឿងលក្ខណៈគម្រាមអញ្ចឹងហ្មងហើយក្នុងគណៈបតាមួយនេះណាស្មានតែស្រឡាញ់គ្នាមែនអ្ហ129តណ្ដើមអំណាចគ្នាចុយតម្រាយនេះត្រូវអត់ទេនិយាយអត់ត្រូវគ្នាផងណាមួយនិយាយកោមួយនិយាយកោហើយនៅក្នុងក្រុមតែមួយតែបើសិនណាជាគេមានបើមាន sniper ប្រើវាបាញ់មកពីមកកឡូដីក៏បានអា sniper នឹងតែខាហ្នឹងហើយបើសំឡងស៊ីងប់គេមិនបន្ទោសនេះគឺបញ្ហាស្រុកខ្មែរយើងដែលអាចប្រឈមមុខវាអាចគ្រោះថ្នាក់នឹងគឺរូបនឹងអាចឃើញរូបនឹងតែអត់ឃើញពេលបាញ់សំថយក្រោយម្ដងតិចមើលថយក្រោយតិចនេះក៏ងក់កអញ្ចឹងថយក្រោយវិញតិចមើលអូខេអូ
អ្នកមើលពេលណាវាព្រឺសបុលពេលហ្នឹងណាអង្គុយបុកឈរនិយាយស្រាប់តែខ្ពស់មកហ្មងណានេះវាជាកាត់ភាពចេញបាត់អាពេលត្រូវគ្រាប់ខ្ទៀកឈាមខ្ទៀតមកណែបាត់បាត់កាត់កន្លែងនឹងចោលបាត់នេះនេះឈាមព្រឺព្រឺសបុលហ្មងណាអឺនេះគឺមនុស្សដែលកងស្ទប់ស្និទ្ធរបស់លោកសាក់សិនស៊ីនវ៉ាន់ដែលតស៊ូនៅក្នុងយុគអភិសិទ្ធវិជ្ជាជីវៈចាអភិសិទ្ធប្រាប់ថាគេអត់បានធ្វើផងគេអត់ដឹងផងដូច្នេះស្ថានភាពនឹងកើតឡើងនឹងគឺសួរថាអាអង់គ្លូអាមេរិកឯងនៅណាណែអត់មានឃើញចេញសោះហើយដឹងណាបាញ់សម្លាប់មនុស្សទាំងស្រស់តែម្ដងដែលតស៊ូអត់ឈ្នះមួយពួកអាក្រហមនេះលេងយកអាមេបាញ់យ៉ាងមេមេតែក៏វិញនៅតែមានការតស៊ូឲ្យបោះឆ្នោតគ្រប់ពេលការបាក់ពួកអាក្រហមនេះឈ្នះមករហូតអាចុងក្រោយនេះក៏អាក្រហមឈ្នះដែរចាណាតែគេប្រើអឺមើលឃ្លីបបានគួរឲ្យខ្លាចតែបើសួរចង់សួរទៅដល់ប្រិមិត្តអ្នកដែលស្រឡាញ់ជាតិស្នេហាជាតិនៅក្នុងគណៈបព្វជិយជនណាចាចង់បំបញ្ជាពីពួកមកពួកគឺគេសន្យារាប់ម៉ឺនអ្នកដែលគេសន្យាថានឹងធ្វើជាចៅហ្វាយខេតនឹងធ្វើជាឧបនាយករដ្ឋមន្ត្រីធ្វើជារដ្ឋមន្ត្រីធ្វើជានេះធ្វើពួកហ្នឹងគេមានសេចក្តីសង្ឃឹមហើយនឹងគេតស៊ូប៉ុន្តែពួកយើងដែលស្រឡាញ់ជាតិស្រឡាញ់ប្រទេសជាតិយើងនោះយើងជាមបមហាជនធំធំនេះហើយយើងជឿការប្រមូលប្រជិនការធ្វើប្រូបាកាណារបស់ពួកគេដែលកន្លងមកប៉ិតមិនប៉ិតយើងអត់ដឹងទេអាជេព្រះមហាក្សត្រអីអាប្រាប់តាហ៊ុនម៉ាណែតមិនអីណាអីអីទាំងអស់ហ្នឹងវាអត់ដែលទទួលខុសត្រូវឯងសិតតាបោកហោះទៅអាយុនយោលួចដីខ្មែរមកដល់សឹកថ្ងៃនឹងប្រមាណឥឡូវនឹងនៅអាថ្ម3ដុំអីនៅណាថាសិតតាយុនអីណាណាហ្នឹងនិយាយថ្មីថ្មីហ្នឹងដែរហើយបងប្អូននៅតែជឿគេទៀតហើយវាដូចគ្មានកាយប្រែទៅណាផងវិញនៅតែប៉ុណ្្នឹងវាមិនឃើញរូបភាពអីហើយបងប្អូនមករុំជ្រូនជ្រូនចឹងហើយក៏កាលមាន sniper បាញ់ពីចម្ងាយមកអត់ដឹងអ្នកណាជាអ្នកបាញ់នេះហើយខាងអង្គការសហជីវជាតិពិភពលោកគេថ្កោលថាខ្មែរយើងជាអ្នកសម្លាប់នេះដែលគេដាក់ដែលគេនិយាយទុកមុននេះថាហ៊ុនសែននឹងសម្លាប់នេះចាចុះបើសិនជាថ្ងៃនោះកាត់ឡើយខាងអ្នកអត់ដឹងខាងណាអឺហើយយើងជាប្រជាពលរដ្ឋអត់ដឹងខ្យល់អីទេទុកទោសវាត្រូវកាត់ចំនួនវាត្រូវធ្វើបាបទណ្ឌកម្មទៅខ្មែរសពគ្រប់បែបយ៉ាងទាំងអស់មិនតា EBA មិនតា SGP អីរបស់អាមេរិកមិនទេតែវាមានអីផ្សេងទៀតដែលគេធ្វើបាបដែលគេនឹងគៀបសង្កត់ស្រុកខ្មែរយើងហើយពួកយើងជាជនរងគ្រោះដែលយើងអត់ដឹងអីសោះដែលយើងរស់នៅដល់សុខសាន្តតាមថ្ងៃនេះសួរថាអ្នកណាទទួលខុសត្រូវករណីអញ្ចឹងដូចជាគួរឲ្យចូលមកយ៉ាងម៉េចបើចូលមកដល់ហើយអ្នកក្រុមតាហានការពារជុំវិញកុំឲ្យអ្នកណាបាញ់មកមានតំបូលក្របពីលើផងចា៎ហើយចាប់បញ្ជូនទៅចូលទៅក្នុងគុកហ្មងអានឹងអូខេណែចៃជឿថាណែខាងរដ្ឋអំណាចគាត់តែមានវិធីនៃការរបៀបហ្នឹងធ្វើម៉េចកុំឲ្យគេអ្នកណាបាញ់សម្រាប់សំរងស៊ីក្នុងគណៈពេលថ្ងៃទី6បើសិនណាជាហ៊ានចូលពិតប្រកបមែនតើចា៎ហើយចៃអត់ជឿថាគាត់ហ៊ានចូលមកណាពីព្រោះណែគមីស្នាក៏ប្រាប់ថាកុំសាកអាត្មានិយមយីចឹងហើយពូម៉ាគិតមើលទៅណាពូម៉ាគិតមើលខ្លួនឯងទៅសំដែរទេមែនទេកម្មកោខ្មែរមកជីវិតនេះធ្វើការរកទាវស៊ីមួយចានមិនទាំងបានផងអីចឹងចឹងអីជិះសម៉ូតូសេរីចុងក្រោយអត់លុយស៊ីកាទាវចូលកន្លែងតិចទៅកាលមុនគាត់ស្គូពីមួយទេតែឥឡូវដេកចាំយោទៅទៀមទៀសតាលិកសឺសចា accessory ខំខំយកណានិយាយកម្លាំងលេងដើម្បីឲ្យប្រិមិត្តរំសាយតែយកតែកិតទៅបងប្អូនចាអេអាយុ70ជាងហើយមានប័ណ្ណវិសាលច្រើនរកហេតកអត់ជួបអត់នឹងអ្នកណាជាអ្នកធ្វើចាសំប្រិមិត្តចាអ្នកសំពីខាងប្រិមិត្តបើយើងបងឈ្មោះថាធៀមភូហូដែលគាត់ comment ណាលោកគ្រូគាត់ថា sniper ពិសេសរបស់អង់គ្លេសហ្នឹងបាញ់បានជាង3គីឡូ3គីឡូហ្នឹងឯងអរគុណពូបាទអរគុណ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 ពូចៃចាំទូលេខអត់បានហ្នឹង3គីឡូតែអាដែលគេពិសោហ្នឹងគឺបាញ់500ម៉ែត្រពីកន្លែងកាត់ហាត់របស់សេដែងហើយមួយទៀតហ្នឹងពីខាងបងឈ្មោះថាកម្មកម្មរៈបុតគាត់ថាអាវុធអ្វីទាំងអស់គ្មានអ្នកណាខ្លាំងជាង USA និងរុស្ស៊ីទេចាហើយវាចោតថាខ្មែរនឹងដាក់កងទ័ពនៅរៀមថាអត់ទេព្រោះដល់អាស្អីអាទូតនេះអាទូតដល់3ពិភពលោកមកប្រចាំស្រុកខ្មែរនេះវាមកពិសោធន៍ដឹងថាវាអត់ដល់អត់វាចោតថាម៉េចឯងទិញអាវុធមកពីចិនហើយចោតមិនទិញអាវុធមកពីចិនឯងមិនចោត
អញមកជេរឿងអីអាយទិញរបស់ពីចិនចាប់បើអញទិញវារត់ពីអាមេរិកអាយមិនអត់ជេរមែនចាអីចឹងចឹងបងប្អូនពីគឺអីក៏ដោយតែគេនិយាយមកបងប្អូនឆែកមើលហើយស្ដាប់ ABC បងប្អូនដឹងការពិត ABC គឺតាសុខសៅពិតប្រកបមែនតើប៉ុន្តែអានេះដែលឆ្លៃមិញបាញ់3គីឡូអាពួកហ្នឹងមិនមែនធម្មតាទេបាទវាដឹងរឿងអស់ហ្នឹងនោះអញប្រាប់ទៅចាចាមែនចាំបាច់បណ្ឌិតនេះបណ្ឌិតនោះទេតែក៏ចង់ដាក់ឈ្មោះខ្លួនឯងដែរដូចឈ្មោះថាបណ្ឌិតអេចម្រើនបងអ៊ីវចម្រើនចាអូចាអាអ៊ីវចម្រើនមកមកបញ្ជូលហៅអាចារ្យអេបងបងត្រូវអត់ទេចាត្រូវណាព្រោះចម្រើនចម្រើននឹងល្បីគួរចម្រើនអ៊ីវចម្រើនអីចម្រើនទៀតចាអឺនេះចម្រើនណាដូចឈ្មោះថាអេបណ្ឌិតអេចម្រើនចាគាត់ឈ្មោះច្រើនណាដុកទ័រស៊ីមបវេផងដុកទ័រផ្សេងអញនេះបណ្ឌិតផ្សេងបណ្ឌិតផ្សេងចាអូខេមកអរគុណសូមមកទេពីខាងបងខ្មែរអង្គចាឈ្មោះយើងចាគាត់ដាក់ថាវាល្ងងពេកហើយដែលដើរថាកម្មកោខ្មែរគ្មានលុយស៊ីកាទៀវនោះមែនណាគាត់ហួចហួចអីគួយសើចគួយសើចអីចឹងកម្មកោលឺក៏គាត់សើចទេណាចាកាទៀវអញស៊ីផងគាត់អូមិនចេះណាចាគេទៅអញស៊ីបងអញស្ដាប់អីគេអីគេអាអីគេអា7មុខអីគេអីគេប៊ូវ៉េណូអា7មុខអីគេ7មុខអីមីហាន7យ៉ាងមីហាន7យ៉ាងអូយលោកគ្រូចាចាងាយខំកោចូលបែបពេញពេញតែមើលចាតែប្រកងចាអឺមកតទៀតអឺចាសុំខមមិនពីបងអើយភឺលវីអែមលោកគ្រូនិយាយត្រូវ 100% និងសុំខមមិនមួយទៀតប៊ុនសេតរាំងស៊ីបោកហើយបោកទៀតនៅតែមានអ្នកជឿហ្នឹងហើយណែវាអញ្ចឹងបានចាអីវាធ្លុកខ្លួនចិត្តណាចាណាតែណាកុំលលេងណាពូម៉ាអើយកុំលលេងបើកើតហេតុការណ៍នឹងមិនមែនស្រុកខ្មែរយើងវិវរហើយណាមិនមែនមកហ៊ុនសែនសម្លាប់ទេហ៊ុនសែនមិនងងដល់ឋានៈនឹងទេមានតែការពីកមកពីគាត់តែប៉ុណ្ណោះចាសសូមមកទទួលគ្រប់ពីខាងបងនេះនេះមួយបងពីបងកេតយ៉ាឲ្យគេសម្រាប់គាត់ឯសាសេបអដោយសេបផសេបផលោកគ្រូស្នាយផស្នាយផអហាអូមកទទួលគ្រូពីប្រិមតែគាត់ឆាជោភ័យមកតែម្ដងគឺពីបងហងហោសំរងស៊ីនេះថតទៅស្ដាប់សំដីកែមលៃការគាត់នៅរស់ថាសំរងស៊ីបើបានធ្វើជានាយករដ្ឋមន្ត្រីបកការរបបផ្សព្វថ្ងៃ100ដងហើយមិនដែលបានត្រៀមខ្លួននៅក្នុងការផ្លាស់ប្ដូរសង្គមបែបប្រជាធិបតេយ្យនោះទេគឺការផ្ដាច់ការរបស់អ្នកឈ្នះគឺជាស្ដេចអ្នកចាញ់គឺជាចៅធ្វើម៉េចបើប្រជារាស្ត្រខ្មែរសូត្រង់ត្រង់ដូចគោអញ្ចឹងរបស់ឆ្នោតគនត្រូល CNOP ទៅផ្សងនៃ C ធ្វើ C មកដល់សប្ដាហ៍ថ្ងៃនេះចាចាប់ដល់គ្មានដឹងមិនទេគឺជាហើយនឹងអាប៉ៅចាហើយគោណៃខាងគោគាត់ថាអ្នកណាអ្នកណាចៅអ្នកណាអ្នកណាថាឲ្យអ្នកណាកែមលៃអ្នកណាថាចាលោកគ្រូគាត់ថាគាត់ថាចាលោកគ្រូគឺសំដីស៊ីនេះគឺថតទៅសាប់សំដីកែមលៃការគាត់នៅរស់តែជាអ្នកថាចាបណ្ឌិតកែមលៃចាការគាត់នៅត្រូវនឹងគ្នាវាទៅនឹងគ្នាដល់វាជេរគ្នាទៅវិញមកវាក្តៅក៏ហើយវាដាក់គ្នាទៅមកចោលថាហ៊ុនសែនធ្វើចាតែអានឹងចៃក៏អត់ច្បាស់អត់ដឹងដែរអត់ដឹងដែរគ្រាន់តែវាគ្រោះទៅវាអញ្ចឹងហើយឆ្លោះគ្នាមកពីដើមហ្នឹងណាបើគេធ្វើហើយនឹងមកពួកឯងនឹងលេងគេតាំងពីម៉ែតាំងអូគេតាំងពីស្ដេចខ្មែរតាំងពីប្រពន្ធកូនគេឯងលេងគេបើគេលេងឯងនឹងមិនតលេងកែមមិនតលេងកែមឡៃទេអឺចាអរគុណលោកចាលោកសំមួយទៀតសិនលោកគ្រូពីក្រោយចាសំមួយទៀតពីខាងបងឈ្មោះថាធៀមភួធៀមភូហួរចាខ្ញុំហ៊ានភ្នោះលោកសំរងស៊ីមិនហ៊ានចូលស្រុកទេហើយមានបងប្រុសម្នាក់ទៀតខេមរៈបុតហ្នឹងគឺគាត់ចូល reply នៅខាងបងធៀមហ្នឹងគាត់ comment ហ្នឹងឡូគ្រូចុះលោកឯងភ្នោះដាក់ស្អីបានគាត់មកកុំច្បាស់ពេកលោកសាក់ថ្ងៃ9ដឹងហើយអូខេរងចាំមើលទាំងអស់គ្នាបងប្អូនកុំឆ្លោះគ្នាណាស់ចៃសំបោណាជុំជុំមើលអត់ប្រយោជន៍ទេញ៉ាំយកខាប់ពិតណាចាំមើលថ្ងៃទី9ហើយបើមកតើពួកយើងនឹងសុបាយមែនចានេះសំមួយទៀតឡូគ្រូពីខាងបងឈឹមសកម្មដែលគាត់ឲ្យចែពេលដែលថៃឆ្លៀនពៀនព្រះវិហារសំរងស៊ីទៅចាប់ដាក់អភិសិទ្ធនឹងមកវិញនិយាយរឿងតទៀតហ្នឹងហើយចាហ្នឹងហើយអរគុណព្រះមេនសាសំពេសម្រាប់មកផ្លែសិនជួបគ្នានៅវគ្គក្រោយជាបន្តចាយើងមានអីថ្មីទៀតនៅវគ្គក្រោយអញ្ចឹងកុំភ្លេចចូលរួមទាំងអស់គ្នាតែអរគុណព្រះបិតរបស់យើងគាត់ចូលមើលហើយគាត់ចាហាប់ពេលដែលយើងនិយាយអីចឹងទៅគាត់មានជាមតិបើគឺខមមិនមកព្រះមេនណាក្រុមការងាររបស់យើងនិយាយចឹងពោះមានថ្ងៃនេះមិនតន់បានលើកឡើងមួយទៅនិយាយទៅលោកគ្រូឲ្យព្រះមេនរិសតតែហ្មងចាពីម៉ោងហើយចាអរគុណព្រះមេនថៃការបន្តផលសុខភាព ABC ណាដើម្បីសុខភាពច
ចាប្រិមិត្តរបស់យើងសាក់ត្រីផ្លាធូ Facebook មកចាទៅតែមកដល់ថ្មីថ្មីនេះតែចង់ដឹងថាវាញ៉ាំទៅវាមានជាតិសាច់វាទន់វាផ្អែមវាអត់មាន formalin អត់គីមីដូចមនុស្សថាអត់ចឹងសាឡបងទាំងអស់គ្នាណាទិញពីប្រអប់ទៅប្រិមិត្តនឹងត្រីនឹងគេចំហុយឆ្អិនឲ្យស្រាប់ទៅតែពេលយើងយកទៅយើងចង់ទៅកែឆ្នៃឲ្យបន្ថែមយកទៅចៀនយកទៅបំពងយកទៅធ្វើទឹកគ្រឿងអីគឺបានស្រេចចិត្តយើងហ្មងត្រីនេះគឺត្រីស្រស់ត្រីធម្មជាតិណាអញ្ចឹងមកប្រអប់$7ពីប្រអប់$14ប្រិមិត្តទេមកមនុស្សមកសេវាកម្មទាំងជូនដល់ផ្ទះហើយនឹងក្តាមជ្រក់អ្នកដែលគាត់ចូលចិត្តញ៉ាំប្រភេទក្តាមជ្រក់ក្តាមភ្លារបស់ឆៃឆៃណាចាយើងក៏មានក្តាមជ្រក់លក់ដែរហើយទឹកត្រីនិយាយពីថាទឹកចលក់ពីថៃមកតែម្ដងប្រិមិត្តរបស់យើងខប់ខប់និយាយទៅចាប់ជាតិគ្នាសាហាវហ្មងក្តាមជ្រក់មកប្រអប់$15ត្រូវការតាក់តងមកកាន់មនុស្សមកប្រិមិត្តចាស់09292 23 24 092 92 23 24និង call center 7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 
แล้วการชุมนุมและเตรียมที่จะชัตดาวน์กรุงเทพครั้งใหญ่